ជំរាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរនាងខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបស្ងោរឆ្អឹងជំនីជ្រូកជូរហិលចាដំបូងឡើយគឺយើងត្រូវដាំទឹកឲ្យពុះមកបន្ទាប់មកទៀតគឺយើងដាក់ស្រុះឆ្អឹងជំនីជ្រូករបស់យើងចំពោះឆ្អឹងជំនីជ្រូកនេះដែរគឺយើងស្រុះឲ្យរាងឆ្អិនបន្តិចទៅដើម្បីឲ្យវាកាត់ជាតិឆ្អាបហើយផងហើយបងប្អូនទាំងអស់គ្នាឃើញនៅពេលដែលយើងដាក់ឆ្អឹងជំនីស្រស់ចូលទៅគឺវាទឹកវាល្អបែបហ្នឹងអញ្ចឹងដើម្បីឲ្យវាស្អាតកុំឲ្យមានក្លិនឆ្អាបហើយនឹងអស់អ្វីដែលល្អទៅជាប់ពីជ្រូកហ្នឹងដូចជាក្លិនដូចអីហ្នឹងយើងត្រូវតែស្រស់វាសិនបងប្អូនអាចដាក់អំបិលបានចំពោះឆ្អឹងជំនីជ្រូកនេះយើងស្រស់រៀងឆ្អិនតិចហើយបងប្អូនទាំងអស់គ្នាត្រូវតែយកឆ្អឹងជំនីជ្រូកហ្នឹងយកទៅលាងទឹកឲ្យស្អាតចាអញ្ចឹងបន្ទាប់មកទៀតគឺយើងឃើញថាវាពុះហើយអញ្ចឹងយើងទុកឲ្យវាយូរតិចទៀតទៅបន្ទាប់ពីយើងយកឆ្អឹងជំនីជ្រូកយកទៅលាងទឹកឲ្យស្អាតហើយបងប្អូនអរគ្នាត្រូវតែស្រស់ផ្សិតចម្បាំងព្រោះផ្សិតចម្បាំងក៏ជាផ្សិតមួយដែលជាដូចជាមិនសូវល្អប្រហែលនៅពេលដែលយើងស្រស់គឺបងប្អូនឃើញហើយទឹកវាឡើងខ្មៅខ្លាំងណាអញ្ចឹងត្រូវតែស្រស់ឲ្យស្អាតទៅវាបាត់ជាតិដីហើយជាតិល្អដែលជាប់នឹងផ្សិតហ្នឹងណាហើយដូចគ្នាជាមួយនឹងឆ្អឹងជំនីជ្រូកដែរយើងត្រូវយកវាទៅលាងទឹកឲ្យស្អាតដែរចាបន្ទាប់មកទៀតគឺបងប្អូនទាំងអស់គ្នាត្រូវតែដាំទឹកឲ្យពុះបន្តិចទៅហើយបងប្អូនទាំងអស់គ្នាអាចដាក់លក្រីស្លឹកក្រូចហើយនឹងរំដេងចូលចាយើងដាក់ស្ងោរវាឲ្យយូរបន្តិចទៅហើយបន្ទាប់មកទៀតបងប្អូនទាំងអស់គ្នាត្រូវតែយកឆ្អឹងជំនីជ្រូកដែលបានស្រស់ហើយហ្នឹងគឺដាក់ចូលទៅដាក់ចូលវាដើម្បីឲ្យវាមានជាតិជាមួយនឹងស្លឹកគ្រៃស្លឹកក្រូចហើយនឹងរំដេងរបស់យើងចាហើយបន្ទាប់មកទៀតគឺយើងទុកវាឲ្យពុះសិនបន្ទាប់ពីពុះហើយបងប្អូនទាំងអស់គ្នាត្រូវតែស្រស់ឆ្អឹងជំនីសុំទោសយើងចាប់ផ្ដើមស្រស់រំដេងស្គល់ស្លឹកគ្រៃហើយនឹងស្លឹកក្រូចចេញព្រោះយើងត្រូវការដាក់គ្រឿងថែមទៀតចឹងណាបងប្អូនយើងដាក់នេះដើម្បីឲ្យវាមានក្លិនឈ្ងុយទេចាហើយបន្ទាប់មកទៀតមកបងប្អូនអរគ្នាដាក់ស្លឹកគ្រៃដែលបងប្អូនអរគ្នាហាន់ស្ដាងហើយនឹងខ្ទឹមក្រហមចូលចាហើយបន្ទាប់មកទៀតបងប្អូនអរគ្នាត្រូវដាក់វាឲ្យពុះបន្តិចទៅដាក់ដាំឲ្យពុះហើយបន្ទាប់ទៀតបងប្អូនអរគ្នាត្រូវដាក់ទឹកអំពិលទុំចូលចំពោះទឹកអំពិលទុំនេះគឺខ្ញុំដាក់វាស្រស់ជាមួយនឹងទឹកក្តៅណាពេលយើងស្រស់ទឹកក្តៅហើយយើងយកអីច្រោះវាចេញមកគឺវាម៉ត់បែបហ្នឹងគឺវាអត់មានជាប់អីទេទៀតទេចាអញ្ចឹងបន្ទាប់ពីយើងដាក់អំពិលទុំហើយគឺយើងចាប់ដើមទុកវាឲ្យមួយអំពុះសិនមកបន្ទាប់មកទៀតបងប្អូនអរគ្នាត្រូវថែមគ្រឿងចំពោះគ្រឿងគឺយើងមានទឹកត្រីខ្ញុំដាក់តែមួយវែកទេចំពោះការថែមគ្រឿងនេះបងប្អូនអាចភ្លក់តាមការចូលចិត្តបានព្រោះបងប្អូនខ្លះគាត់ចូលចិត្តរៀងដិតហើយបងប្អូនខ្លះចូលចិត្តរៀងសាបរៀងអីចឹងទៅអញ្ចឹងការថែមគ្រឿងនេះគឺបងប្អូនត្រូវភ្លក់ឲ្យថែមតាមចំណង់ចំណូលចិត្តចឹងទៅបន្ទាប់មកទៀតគឺនឹងខ្ញុំដាក់ស្ករនិយាយរំទៅដាក់ស្ករមកសព្រាបាយដែរចាហើយបន្ទាប់មកទៀតនោះគឺនឹងខ្ញុំដាក់ម្សៅស៊ុបចំពោះម្សៅស៊ុបវិញបងប្អូនអាចដាក់មួយស្ព្រាបាយសិនក៏បានដែរព្រោះការពារកុំឲ្យប្រៃពេកចឹងណាសុខចិត្តថាយើងថែមថយគ្រឿងនៅពេលក្រោយទៅកុំឲ្យវាប្រៃការធ្វើម្ហូបយើងគួរតែដំបូងឡើយដាក់ឲ្យសាបបន្តិចទៅហើយនៅពេលដែលយើងភ្លក់យកជាការយើងត្រូវដាក់ម្ល៉េះធ្វើមាត់របស់យើងកុំឲ្យស្រាប់តែមិនតាន់បានម្ហូបឆ្អិនផងស្រាប់តែយើងដាក់គ្រឿងចូលហើយអញ្ចឹងយើងវាពិបាកនាំឲ្យយើងនឹងត្រូវការថែមទឹកថែមអីទៀតអញ្ចឹងវាចំណាយពេលយូរណាបងប្អូនចាអញ្ចឹងខ្ញុំបានដាក់ម្សៅស៊ុបរួចហើយបន្ទាប់មកទៀតគឺខ្ញុំបានដាក់ម្ទេសហុយបន្តិចចំពោះម្ទេសហុយនេះมันជាហឹរទេអញ្ចឹងបងប្អូនអរគ្នាដាក់តាមចំណង់ចំណូលចិត្តទៅចាបន្ទាប់មកទៀតគឺយើងចាប់ដើមកូរវាបន្តិចទៅហើយយើងលំងាស់វាទុកបែបហ្នឹងឲ្យយូរបន្តិចទៅយើងចាប់ដើមដាក់ផ្សិតចំបើងចូលផ្សិតចំបើងដែលយើងបានស្រុះឲ្យលាងទឹកឲ្យមិញណាបងប្អូនចាបន្ទាប់មកទៀតគឺយើងកូរវាបន្តិចទៅឃើញថាស្លយើងឈ្ងុយបដាហើយឈ្លុយក៏ឈ្ងុយហើយក៏ឆ្លក់ផងដែរចាអញ្ចឹងយើងចាប់ដើមទុកឲ្យវារៀងពុះបន្តិចទៅតំណងឯងបងប្អូនចំពោះការធ្វើនេះបងប្អូនអាចដាក់
បន្លែអីតាមរបៀបបងប្អូនចូលចិត្តបានអញ្ចឹងណាសម្រាប់ខ្ញុំគឺខ្ញុំគិតថាបន្លែប៉ុណ្ណឹងគឺល្មមហើយចាឥឡូវយើងចាប់ផ្ដើមពីចាប់ផ្ដើមពុះហើយនិយាយរួមទៅចំពោះការស្លនេះគឺយើងស្លរៀងយូរតិចដោយសារអីដើម្បីឲ្យឆ្អឹងយើងវាឆាប់ផុយចាព្រោះយើងឆ្អឹងជ្រោករៀងយូរតិចដែរអញ្ចឹងយើងទុកល្ងវារៀងយូរតិចទៅហើយយើងមើលថាវាឆ្អឹងជ្រោកយើងរៀងឆ្អិនល្មមហើយយើងចាប់ដើមដាក់ប៉េងប៉ោះចូលប៉េងប៉ោះ cherry ចូលហ្នឹងយើងដាក់ឲ្យវាបានជាតិជូរបងប្អូនចំពោះស្ងោរឆ្អឹងជ្រោកជូរហើយនេះដាក់ប៉េងប៉ោះរៀងជូរតិចឆ្ងាញ់ចាជូរហើយហឹរអញ្ចឹងបានឆ្ងាញ់ប៉ុន្តែបើសិនជាបងប្អូនអត់សូវចូលចិត្តហឹរទេបងប្អូនមិនចាំដាក់ម្ទេសក៏បានដែរក៏ឆ្ងាញ់ដូចគ្នាគ្រាន់តែយើងវាអត់សូវចូលចិត្តហឹរអញ្ចឹងណាចាហើយបន្តមកទៀតម្ទេសអាចសតនេះខ្ញុំបានបុកវាហើយអញ្ចឹងខ្ញុំក៏បានដាក់ចូលដែរចំពោះម្ទេសអាចសតនេះបងប្អូនអតិចក៏បានច្រើនក៏បានដែរអត់ជាបញ្ហាទេឲ្យតែបងប្អូនអរគ្នាចូលចិត្តចឹងណាហើយចំពោះស្ងោរហ្នឹងគឺដូចជាអត់មានអីច្រើនទេបងប្អូនមានតែប៉ុណ្ណឹងបងប្អូនអរគ្នាចុងក្រោយបងប្អូនគ្រាន់តែដាក់ជីរណាទៅបានហើយតែជាអ្វីដែលពិសេសនោះគឺបងប្អូនត្រូវការភ្លក់ដើម្បីឲ្យដឹងរសជាតិណាថាត្រូវខ្វះអីស្ទើរអីចឹងទៅបងប្អូនអាចថែមថយគ្រឿងបានហើយចំពោះខ្ញុំនៅពេលដែលខ្ញុំភ្លក់ទៅឃើញថាឆ្ងាញ់ប៉ុណ្ណឹងគឺល្មមអត់ហឹរហើយក៏មិនជាជូរអីប្រហែលដែរអញ្ចឹងហើយចុងក្រោយគឺខ្ញុំបានដាក់ជីរណាចូលចំពោះការដាក់ជីរណានេះគឺយើងដាក់ភ្លាមគឺយើងត្រូវបិទហ្គាសផ្លែតមកដោយសារជីហ្នឹងវាអត់ទុកយូរទេយើងដាក់អញ្ចឹងទៅចាហើយបន្ទាប់មកទៀតគឺយើងកូរច្បល់ឲ្យវារៀងឆ្អិនទៅបានហើយបងប្អូនទាំងអស់គ្នាយើងចាប់ផ្ដើមដូចដាក់ចានទាំងអស់គ្នាចាបងប្អូនឃើញតំណងឯចាអរគុណបងប្អូនទាំងអស់គ្នាបាយ